បាទបាទបាទធៀបបាទធៀបបាទឋានសួរឥឡូវមិញឋានសួរលើឋានសួរឥឡូវទេអេអូខេតោះអានណានុក្រមអានុក្រមអានអាននេះអានពូអានពូមួយទៀតឋានៈឋានៈអូខេថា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 ខេតេកាខេតេខេតេទៀបថប់លាកាថបនាកាចប់តែបងបងចប់ចប់បងបងបាយបាយទៅលោកគ្រូThank you.